ល្អមែនតើស្រូវនេះ ហាត់បាច់បាន7ហាត់បាញ់2ដបហ្នឹងហើយ2ដបបាទសុំទៅទេរ៉ាបាទខ្ញុំបាទនេះ មេសួរបងមេសួរអូស្រូវល្អដល់ហើយបង លោកនេះនិយាយទៅខ្ញុំធ្វើមិនដែលអត់និយាយ បាទ តាម1តោន តាម1តោនដាក់នេះវាទៅ8តោនហេឲ្យ8តោនយកអត់ អឺកាលកាលពីដើមដៃបាក់តេរីបងណា បាទអត់បាក់តេរីទេវាអត់បាក់តេរីតិចតិចបាទ បាទ ស្រែនេះអត់ដែលមីខ្នោតទេព្រោះយកបាញ់កាត់អស់ បាទបាទ ខាងទួចយកបាញ់ម្ដងចេញមួយមួយម្ដងឈប់អីរ៉ា ឥឡូវជាហើយនៅនៅតែស្លឹកមេបាចាស់ចាស់ទេអាអាក្តោអាក្រោយមកស្អាត ខ្ញុំទាំងយប់ទៅថ្ងៃទៅខ្ញុំបាញ់អត់តាន់ បាទ ខុសគ្នា2ថ្ងៃត្រូវថ្ងៃ បាទអញ្ចឹងយើងចង់បញ្ជាក់តិចបងគាត់ថាស្រែគាត់មាន2អាមួយប្រើជីរបស់យើងហើយមួយទៀតប្រើជីរបស់គេ អូនេះស្រែគេទេ អូនេះស្រែគេទេ បាទស្រែគេទេ OK អញ្ចឹងខាងនេះស្រែគេ បាទគេប្រើជី គេប្រើជីផ្សេងអានេះយើងប្រើ all in one របស់យើងអញ្ចឹងបងប្អូនមកមើលទាំងអស់នេះមកគៀកមើលស្រូវទាំងអស់គ្នាឥឡូវយើងទៅមើលស្រូវបងខាងណាស្រែបងខាងណាស្រែគេ ខ្ញុំខាង នេះរបស់យើង បាទយើង អានេះរបស់គេ បាទ បាទអញ្ចឹងបងប្អូនមកមើលទាំងអស់នេះពីដំបូងគេថាឲ្យគាត់ថាងទៅប្រើទៅអីជីហ្នឹងមែនទេបង បាទ ទៅប្រើទៅអីជីហ្នឹងប្រើជីតាមគេមិនប្រើដល់ឥឡូវនេះហៅមកមើលឡើងហ៊ានចង់មើលស្រូវយើងទៀត បាទ គេថាមិនទៅបងដំបូង គេថាប្រើតាមជីគេទៅស្រូវល្អដើមធំរឹងមាំអញ្ចឹងហ្នឹង បាទ ខ្ញុំអត់ប្រើទេប្រើនេះអីប្រើស្លឹកគេច្រាំងដើមធំឬគឺជ្រៅ បាទបងឥឡូវលទ្ធផលចេញមែនតើនេះ អត់សូវមានរោគទេ បាទអញ្ចឹងយើងមិនបាច់ប្រាប់ថាប្រើជីអីទេរបស់គេគាត់ដឹងថារបស់យើងអានេះ បាទរបស់យើងនេះ នេះដំបូងគេថាឲ្យបងថាទៅប្រើអាហ្នឹងនាំប្រហិនលុយទៅអីមែនទេប្រើដូចគេទៅឥឡូវមើលរបស់គេបងប្អូនមើលចុះយើងមិនបាច់ប្រាប់ជីគេទេគាត់ថាមើលស្រូវទៅបានហើយមើលរបស់គេហើយមើលដើមរបស់យើងស្អាតណាស់បងប្អូនអើយនេះដើមស្អាតមែនទេមកកាមេរ៉ាមកគៀកតិចមើលនេះស្អាតឡើងត្រង់ភ្លឹងហ្មងស្រូវនេះ រឹងមាំ បាទហើយវាទៅអត់មានសត្វធ្លាក់ទេនេះបងប្អូនប្រើ all in one all in one របស់ក្រុមហ៊ុនសីហា Power Bridge អញ្ចឹងមិនត្រឹមតែធ្វើឲ្យស្រូវល្អទេ all in one គឺធ្វើឲ្យប្រព័ន្ធឫសល្អដើមដងល្អហើយប្រើ all in one មិនបាច់ប្រើថ្នាំព្យាបាលទេបងប្អូនប្រើតែថ្នាំតកៅបានហើយអញ្ចឹង all in one វាមាននៅក្នុងទាំងអស់អញ្ចឹងគេដាក់ចូលក្នុងទាំងអស់ហើយបងប្អូនថ្នាំព្យាបាលកែរោគពៅរលាកកគួរហើយបាញ់ជំរុញដាក់ទឹកដោះដាក់ម្សៅលាងគ្រាប់គឺនៅក្នុងនេះទាំងអស់អញ្ចឹង all in one អាចជួយបានល្អណាស់បងប្អូនអើយល្អល្អមែនតើនេះស្រូវស្រូវនេះបានប្រើ G all in one បងប្អូនល្អមែនតើនេះស្លឹកត្រង់ភ្លឹងស្លឹក ត្រង់ភ្លឹង ល្អល្អយកតែមែនតើបងប្អូនល្អណាស់នោះចាស់ស្រែគ្មានតែណាទេដើរតាមស្រែនេះឯងអានស្រូវល្អដើរតាមស្រែឆ្វែលនេះឯង បាញ់នេះក៏បានបាញ់ ចាស់ណាស់នោះ ជាងបានបាញ់ ល្អមែនតែនស្រូវនេះបងប្អូនពេញចិត្តស្ដោកហ្មងស្រូវនេះឥឡូវនេះចង់ផើមហើយស្រូវនេះចិត្តផើមល្អណាស់មកក្រឹបហ្មងនោះសំខាន់ស្លឹកត្រង់ភ្លឹង